ថ្ងៃនេះខ្ញុំបានកម្ចាត់សំណល់បានជាង200,000ក្បាលហើយចង់ដឹងថាខ្ញុំកម្ចាត់សំណល់តាមរបៀបណាហេតុអីបានខ្ញុំត្រូវកម្ចាត់សំណល់ទៅនេះសូមអញ្ជើញតាមដានវីដេអូទាំងអស់គ្នាបាទរូបនេះគឺជាទីធ្លាននៅខាងក្រោយផ្ទះរបស់ខ្ញុំវាធ្លាប់គឺជាសួនស្រស់ស្អាតមួយប៉ុន្តែឥឡូវនេះវាគឺជាស្ពាលស្មៅដ៏ស្ដុកគ្មានរបៀបរៀបរយហើយនឹងជាចម្រោកមូសខ្លាផងដែរខ្ញុំមានគម្រោងរៀបចំទីនេះឲ្យខ្លាយទៅជាសួនដ៏ស្រស់ស្អាតឡើងវិញដោយខ្ញុំត្រូវចំណាយពេល1ម៉ោងរៀបព្រឹករៀបចំទីនេះឲ្យបានស្អាតដើមឈើណាស្មៅស្ដុកយើងកាប់ចោលដើម្បីវាស្រឡះយើងយករបស់កប៉ិកអញញ៉ៃចេញអស់ដើម្បីមើលទៅឃើញទីធ្លាធំទូលាយធ្វើពលកម្មបានប្រហែល20នាទីហត់ចង់ទៅដល់ខ្យល់ហើយនៅស្រុកខ្ញុំគេមិនប្រើអស់ឡើយទេអញ្ចឹងអានេះយើងហាលវាទៅទុកពេលវាស្ងួតយើងយកទៅធ្វើជាអស់បានអានេះគឺជាភាគច្រើនគឺជាដើមប្រទាលដែលពុកក៏ដាំព្រោះវាទុកជាសម្រាប់ដេកអញ្ចឹងចូលចាត់មួយនេះមួយនេះខាងតូចតែដើមធំពុករៀបចំឆាយដែលវាស្មើបងប្អូនហើយនេះមានន័យប៉ះស្បុកស្មោចពួកនេះវាចូលមកស៊ីតំណាំតំណោចយើងគ្មានសល់ទេបើមិនយើងណាក់ណាំអញ្ចឹងមិនអីទេយើងត្រូវតែកម្ចាត់វាចាំអញ្ចឹងវិធីកម្ចាត់ស្មោចនេះបងប្អូនគឺងាយទៅយើងប្រើតាមវិធីស្រួលទៅនៅផ្ទះបាយរបស់យើងក៏មានដែរហើយពេលយើងត្រូវចាក់សាប៊ូ3លព្រាទេបាទហើយយើងលាយជាមួយនឹងទឹកប្រហែលជា1លីត្រកន្លះលាយជាមួយនឹងទឹកខ្មេះ2លព្រាហើយនឹងអំបិល3ស្លាបព្រាបាយយើងកូនលបាយនឹងឲ្យសប់បាទចេញទៅពុះអញ្ចឹងណាហើយយកទៅចាក់ទៅចាំមើលទៅវាងាប់អត់បាទសម្បកទៅនេះគឺធំណាបាទជាង500,000ក្បាលសំណោចទេចាក់វារយឲ្យសប់កន្លែងណាមានសម្បកសម្បកធំយើងចាក់ច្រើនតិចទៅហើយចាំមើលទៅវាស៊ូបានហើយមិនបានគឺសំទៅសម្បកវាច្រើនពេកមើលទៅងាប់មិនអស់ទេព្រោះនេះនឹងវាមិននៅនឹងតាំងពីកៅទៅផ្លូវចូលទៅកន្លែងផ្សេងទៅ80%កាយដីមិនវាមានសម្បត្តិតាមទេប៉ុន្តែនេះវារើមកនៅនេះវាជូនពងជូនកូនវាមកនៅលើថ្មនេះចឹងមានតែយកមកទេប៉ុន្តែវាខ្ញុំចង់រៀបមកជ្រុងត្រង់នេះឲ្យคล้ายទៅជារងដាំបន្លែអានេះយកទៅណានេះហេបាទអញ្ចឹងបន្ទាប់ពីយើងកម្ចាត់បញ្ហានៅក្នុងការរៀបចំដីរួចហើយយើងក៏តការងាររបស់យើងទៀតដោយមិនមានអ្នករំខានដោយសារតែដីហ្នឹងគឺជាដីជក់ទឹកអញ្ចឹងយើងត្រូវធ្វើរងបន្លែយើងឲ្យខ្ពស់ដើម្បីកុំឲ្យវាជក់ទឹកអញ្ចឹងយើងត្រូវការយកដុំថ្មនេះទៅរៀបធ្វើស៊ុំវាការរៀបចំនេះគឺយើងធ្វើទៅតាមលំដាប់លំដោយមិនមានក្បួនខ្នាតទេហើយអត់មានចេះទេបាទអ្នករៀបចំនេះមិនដែលធ្វើកិច្ចការទេមកទៅរៀបចំហ្នឹងឯងវីដេអូនឹងមានប៉ុណ្ណឹងសម្រាប់បងប្អូនដែលចង់តាមដានថាតើខ្ញុំនឹងរៀបចំសួនរបស់ខ្ញុំទៅជាយ៉ាងណាហើយតើវាមានសោភ័ណភាពស្រស់ស្អាតជាងមុនកម្រិតណាសូមកុំភ្លេចជួយចុច Subscribe ឬចុចតាមដានដើម្បីបានទស្សនាវីដេអូបន្តទៀតរបស់ខ្ញុំ